អនុញ្ញាតគ្រប់ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាជួបជាមួយខ្ញុំបាទម្ដងទៀតហើយខ្ញុំបាទឈ្មោះផានច័ន្ទសីនៅក្នុងមេរៀនទី3បងប្អូនបានសិក្សាអំពីការប្រើប្រាស់ tool អញ្ចឹងនៅក្នុងមេរៀនទី4នេះខ្ញុំនឹងបន្តបញ្យល់បងប្អូនអំពីការប្រើប្រាស់នៅ motion graphic ក៏ដូចជា video transition និង video effect ផងដែរកុំឲ្យខាតពេលយូរយើងចាប់ផ្ដើមទាំងអស់គ្នាបាទដំបូងយើងសិក្សាអំពី motion គឺជាកន្លែងដែលអនុញ្ញាតឲ្យយើងធ្វើការសេរីនៅវីដេអូរបស់យើងឲ្យវាទៅឆ្វេងទៅស្ដាំទៅលើទៅក្រោមឲ្យទូចឲ្យធំបានអញ្ចឹងនៅក្នុង motion វាមាន position មាន scale យើងដឹងថា position គឺកំណត់ទីតាំងវីដេអូឧទាហរណ៍ថាយើងឲ្យវាមកឆ្វេងយើងគ្រាន់តែទាញតម្លៃនេះមកឲ្យទៀបតិចទៅវាមកឆ្វេងហើយឬក៏ទៅស្ដាំយើងទាញឲ្យធំតិចទៅcancel វិញហើយខាងនេះគឺសម្រាប់ទៅលើទៅក្រោមយើងចុចទាញមកស្ដាំមកវាទៅក្រោមទីមកឆ្វេងមកវាទៅលើបាទយើងគ្រាន់តែដូរតម្លៃចាប់ទាញមកដូរតម្លៃរបស់វាដូរ value វាបាទហើយខាងក្រោមនេះគឺ scale បានន័យថាពរិចឬពង្រួមវាតូចអានេះ 100% បើយើងចុចឲ្យវាទៀបជាងហ្នឹងគឺវីដេអូយើងទូចទៅបាទហើយយើងឲ្យវាធំគឺយើងពរិចធំទៅបាទកន្លែងនេះ scale បាទហើយ scale យើងអាច scale តែទទឹងឬក៏ scale តែបណ្ដោយបានដែលយើងដោះ uniform scale នេះចេញពេលហ្នឹងយើងអាចសេរីតែទទឹងបានអានេះយើងអាចរីទទឹងឬក៏រួមទទឹងបានបាទហើយនេះសម្រាប់កម្ពស់បាទអូខេចាំយើង take uniform scale នេះគឺវា scale ជារួមតែម្ដងទាំងបណ្ដោយទាំងទទឹងបាទហើយកន្លែងនេះគឺ rotation សម្រាប់ឲ្យយើងវឹកវលវីដេអូរបស់យើងគិតជា degree បាទយើងចុចទៅស្ដាំទៅវាវល់តាមអ្វីយើងមកកំណត់បាទ0 degree angle point នេះគឺជាកន្លែងដែលចំណុចកណ្ដាលនៃវីដេអូគឺចំណុចនេះបើសិនយើងដូរ angle point គឺចំណុចកណ្ដាលវីដេអូវាមកនៅកន្លែងនេះវិញអញ្ចឹងដល់ពេលយើងពង្វិលគឺវាវិលជុំវិញ angle point របស់យើងបាទអូខេហើយ anti flicker នេះយើងសម្រាប់ការពារវាកុំឲ្យវាញាក់បាទហើយបន្តមកទៀតនេះគឺ opacity គឺជាកម្រិតមើលឃើញរបស់វីដេអូ 100% គឺយើងមើលឃើញទាំងអស់បើយើងបន្ថយវាមកគឺយើងមើលឃើញទៀបទៅបាទអញ្ចឹងនៅក្នុង parameter ទាំងអស់នេះគឺយើងអាចកំណត់ជា key frame បានឧទាហរណ៍ថាតើតើក្នុង position នៅដំបូងខ្ញុំឲ្យវាវីដេអូហ្នឹងនៅឆ្វេងដៃសិនខ្ញុំទាញវាមកឆ្វេងមកទាញឲ្យផុត frame មកបាទអញ្ចឹង2វិនាទីបន្តមកទៀតខ្ញុំឲ្យវាមកស្ដាំវិញអញ្ចឹងយើងអូស cursor យើងមកស្ដាំទៅ2នាទីអញ្ចឹងទៅគឺថតប៉ុណ្ណឹងយើងទាញវាមកស្ដាំវិញមកបាទអញ្ចឹងគឺឃើញថានៅពេលដែលយើងចុចសញ្ញា stop watch នេះគឺវាបង្កើត key frame របស់យើងពីរអញ្ចឹងនៅទីតាំងដំបូងគឺវីដេអូនៅខាងឆ្វេងដល់ពេលយើងកំណត់ឲ្យមកទីតាំងទី2នេះគឺវារត់មកស្ដាំអញ្ចឹងដល់ពេលយើង play ទៅគឺវីដេអូនេះរត់ពីឆ្វេងមកស្ដាំបាទមួយទៀតscale ក៏យើងអាចធ្វើបានដូចគ្នាឧទាហរណ៍ថានៅក្នុងវិនាទីដំបូងខ្ញុំចុច stop watch មួយខ្ញុំឲ្យវីដេអូត្រឹម 0% តមកទៀតនាទីទី2ខ្ញុំឲ្យវា 100% អញ្ចឹងឃើញថា Premiere បង្កើត key frame 2ឲ្យយើង key frame ទី1គឺវីដេអូ0តម្លៃ0ហើយ key frame ទី2គឺតម្លៃ 100 អញ្ចឹងដល់ពេលយើង play ឃើញថាវីដេអូនេះ zoom ចូលមកបាទនេះគឺជាការកំណត់ key frame ហើយនៅក្នុង key frame នេះយើងក៏អាចកំណត់ឲ្យវាចូលមកឲ្យ smooth យើងគ្រាន់តែចុចមកខាងស្ដាំហើយយកពាក្យថា easy is in ទៅបាទពេលហ្នឹងគឺវីដេអូចូលម្ដង smooth ម្ដងតិចបាទ
ហើយ rotation ដូចគ្នាយើងអាចកំណត់ keyframe បានដូចគ្នា keyframe ដំបូងឲ្យគាត់0 degree ទៅហើយ keyframe ទី2យើងឲ្យគាត់360 degree ស្មើនឹងមួយជុំបាទអញ្ចឹងពេលយើង play ទៅគឺគាត់ zoom ចូលមួយជុំបាទយើងដាក់គាត់ zoom ជាមួយគ្នាអូខេបាទអញ្ចឹងនេះគឺជារបៀបប្រើប្រាស់នៅ motion ជាបន្តទៅទៀតខ្ញុំសូមបង្ហាញបងប្អូនអំពីការប្រើប្រាស់ effect ដើម្បីបងប្អូនប្រើប្រាស់ effect បានបងប្អូនចូលទៅកាន់ window ហើយយកពាក្យថា effect បាទអញ្ចឹងនេះ effect គាត់លោតមកហើយនៅក្នុង effect នេះយើងឃើញថាមាន audio effect audio transition video effect video transition ហើយនឹងខាងលើគេទាំងអស់នេះគឺជា preset ដែលគេបានកំណត់មកស្រាប់ឥឡូវខ្ញុំនិយាយអំពី video effect សិនអញ្ចឹងដើម្បីប្រើប្រាស់ video effect យើងគ្រាន់តែបើកទៅរក effect ណាដែលយើងចង់ប្រើតមកទៀតយើងចាប់វាអូសមកលើ clip របស់យើងជាការស្រេចឥឡូវខ្ញុំយក video brush stroke នេះមួយដើម្បីឧទាហរណ៍បងប្អូនមើលគឺយើងគ្រាន់តែចាប់ទាញវាមកយកមកទម្លាក់នៅលើ clip ដែលយើងចង់ឲ្យវាមាន effect ពេលហ្នឹងយើងបន្លែងហើយយើងចូលមកកែនៅក្នុង effect control នេះវិញនេះខ្ញុំបានទាញយក brush stroke ដែលធ្វើឲ្យវីដេអូរបស់យើងមានលក្ខណៈជាគំនូរដែលគូរដោយដៃអញ្ចឹងយើងអាចយកមកកែនៅតម្លៃនៅខាងក្រោមនេះខ្ញុំបន្ថែមទំហំប្រាក់ធំតិចបងប្អូនមើលបាទកែវាយទៅវិញតិចបាទអញ្ចឹងវីដេអូរបស់យើងនឹងជាប់ effect ហ្នឹងហើយបាទអញ្ចឹងបើយើងចង់ដល់ effect ហ្នឹងចេញយើងគ្រាន់តែចុចកន្លែងនេះមួយទៅគឺវីដេអូហ្នឹងលែងមាន effect ហើយនឹង on off ប៉ុន្តែ effect នៅជាប់គាត់ថាយើងអត់ទាន់បានឲ្យវា activate យើងចេញម្ដងទៀតគឺ effect ហ្នឹងមកវិញហើយឬក៏បងប្អូនអាចលុប effect ហ្នឹងចេញតែម្ដងជាពាក្យ clear នេះគឺមាន effect ហ្នឹងទេបាទអញ្ចឹងខ្ញុំបញ្យល់បងប្អូនត្រួសអំពីការប្រើប្រាស់ effect ប៉ុណ្ណឹងជាបន្តទៅទៀតខ្ញុំសូមបង្ហាញបងប្អូនអំពីការប្រើប្រាស់ video transition video transition ប្រើនៅពេលដែលយើងបដូរប្លង់អញ្ចឹងចាប់ពីប្លង់មួយចូលប្លង់មួយយើងអាចលេង video transition បាននៅក្នុងដំណរភ្ជាប់នៃប្លង់នេះអញ្ចឹងនៅក្នុង video transition វាមានច្រើនបងប្អូនចុចនៅក្នុង folder video transition មកវាមានវិច័យជាប្រភេទរបស់វាជាប្រភេទ zoom មាន width មាន slide អញ្ចឹងទៅអញ្ចឹងឧបមាថាខ្ញុំចង់បានវីដេអូ cross zoom មួយចាប់ពី clip ទី1ចូល clip ទី2ឲ្យគាត់ cross zoom យើងគាត់ទៅទាញ clip ហ្នឹងយកមកដាក់នៅចំតំណភ្ជាប់ហ្នឹងទៅគឺ effect ហ្នឹងបានប្រើបានហើយបងប្អូនចង់ឲ្យវាយឺតឬក៏លឿនយើងអាចទាញវាឲ្យវែងកាលណាវាកាន់តែវែងគឺវាកាន់តែយឺតបាទហើយទាញឲ្យខ្លីវាកាន់តែលឿនបាទចឹង effect មានច្រើនសម្រាប់ Adobe Premiere ហើយគេក៏អាច install ពីខាងក្រៅបានដែរបាទអញ្ចឹងមកបងប្អូនមានចម្ងល់បងប្អូនអាច comment នៅក្រោមវីដេអូនេះខ្ញុំនឹងរីឆ្លើយតបជាមួយបងប្អូនគ្រប់ពេលហើយបើបងប្អូនចូលចិត្តវីដេអូនេះកុំភ្លេចចុច like និង subscribe channel អ្នកមួយផងអរគុណជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ